្រាប់តែម្ដាយបណ្ណពសុមេដានឹងបានលួងកូនអត់ឲ្យកូនរំខានទេថាកូនរំខានកូនកុំរំខានម្ដាយណាទុកឲ្យឱកាសឲ្យម្ដាយស្ដាប់ធម៌នឹងហើយក្នុងកម្ពីនឹងលោករៀបរាប់ហើយក្នុងចំណុចដែលអាត្មាចង់លើកឡើងនឹងមាន3ព្រោះមាន3ទី1បណ្ណពសុមេដានឹងបានប្រាប់កូនថាកូនជាទីស្រឡាញ់ប្តីជាទីស្រឡាញ់ទោះជាស្រឡាញ់យ៉ាងណាតែព្រះធម៌ណាតែព្រះធម៌គឺជាទីស្រឡាញ់ក្រៃលែងជាងកូននឹងប្តីនឹងទៅទៀតនឹងចំណុចទី1ដែលបណ្ណពសុមេដានឹងបានប្រាប់ក្នុងកម្ពីនឹងបញ្ជាក់អញ្ចឹងមានន័យថាឲ្យតម្លៃព្រះធម៌នឹងក្រៃលែងបងឲ្យតម្លៃព្រះធម៌នឹងក្រៃលែងជាងកូនដែលជាទីស្រឡាញ់ក្រៃលែងជាងប្តីជាទីស្រឡាញ់នៅក្នុងពេលនេះខ្ញុំប្រកាសអាត្មានឹកឃើញបងមកតាមផ្លូវនឹងនឹកឃើញនឹងដោយសារឃើញញាតិញោមតស៊ូប៉ុណ្ណាតស៊ូកសាងវត្តនៅដប់ព្រៃអញ្ចឹងញាតិញោមនៅឆ្ងាយឆ្ងាយនៅទីប្រជុំជនអីហ្នឹងក៏វាជាធម្មតាណាញាតិញោមអ្នកស្រុកអ្នកភូមិប៉ុន្តែព្រះសង្ឃមិនមែនសត្វតែអស់កិលេសទេនឹងអាត្មាកាលនៅគុណនេនក៏ធ្លាប់ខ្លាចខ្មោចខ្លាចអីដែរឥឡូវនោះក៏មិនតាន់អស់ខ្លាចដែរហើយបើនៅតាមដប់តាមព្រៃអញ្ចឹងពេលខ្លះទៅក៏មានចិត្តអាណិតអ្នកបួសនឹងបើបានសិក្សាធម៌វិន័យអីច្រើនទៅក៏ចម្រើនប្រកម្មឋានតែក៏មិនសូវជាភ័យខ្លាចអមនុស្សអីអញ្ចឹងនៅតាមដើមឈើអីហ្នឹងក៏សុទ្ធសឹងតែមានអមនុស្សនៅពោអមនុស្សហៅថារុក្ខទេវតាពពួកទេវតាពពួកយក្សអីក៏មានញាតិញោមប៉ុន្តែយើងមើលមិនឃើញហ្នឹងហើយអញ្ចឹងពួកអមនុស្សពួកយក្សបិសាចអីហ្នឹងពេលខ្លះទៅវាមានសមាទិដ្ឋិដូចមនុស្សយើងអញ្ចឹងញាតិញោមសំបីតែខ្លោងទ្វារទៀះលោកសទ្ធិអនាថបិណ្ឌកៈហ្នឹងទេវតាអត់ហ៊ាននៅនឹងខ្លោងទ្វារទេនៅពេលដែលប្រសង់លោកឆ្លងកាត់ក្រោមហ្នឹងគឺតែត្រូវតែចុះមកតែម្ដងទៀតហ្នឹងសំដែងការគោរពចំពោះអ្នកមានសិលរត់ចុះរត់ឡើងទៅបើមានលោកមកក៏ចុះមកបើលោកទៅបាត់ក៏ឡើងទៅវិញទៅដល់ពេលអាត្មានឹកឃើញរឿងហ្នឹងក៏ដោយសារវត្តយើងនេះមានការកសាងជាទីស្នាក់អាស្រ័យនៅរបស់ព្រះសង្ឃផងជាពុទ្ធស្ថានកសាងព្រះពុទ្ធបដិមាអង្គធំបរិនិព្វានអូស្អាតណាស់ញាតិញោមនឹងបានប្រារព្ធពិធីបុណ្យឆ្លងពុទ្ធេភិសាយថ្ងៃនេះយ៉ាងឧឡារិកក្រឹកក្រែងតែក៏នឹកឃើញនៅក្នុងកម្ពីបត្រាចបិដកលេខ30ទំព័រ218ព្រះ
្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបណ្ណបសុសោតបើបណ្ណបសុសោតហ្នឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហ្នឹងព្រះអង្គគង់នៅក្នុងវត្តចតពន្ធវត្តចតពន្ធហ្នឹងពីណាកសាងថ្វាយព្រះពុទ្ធញាតិញោមមានដឹងណាវត្តចតពន្ធណាចតវណ្ណារាមណាគឺលោកសទ្ធិអនាថបិណ្ឌកៈបើនៅទៀតក្រុងសាវត្ថីនឹងកសាងថ្វាយព្រះសម្មាសម្ពុទ្ធថ្វាយចំពោះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាអធិបតីនៅកាលនោះព្រះអង្គបានសម្ដែងនៅព្រះធម៌ដល់ភិក្ខុទាំងឡាយឲ្យកាន់យល់ឲ្យអាចហ៊ានក្នុងធម៌ដែលមានចិត្តឆ្ពោះទៅកាន់ព្រះនិព្វានពេលនោះមានយក្សមួយញោមឈ្មោះយក្សខណីហ្នឹងឈ្មោះបណ្ណបសុមេដាបណ្ណបសុមេដាហ្នឹងយក្សហ្នឹងមានកូន2ញាតិញោមមានកូនដូចមនុស្សយើងអញ្ចឹងក៏មានកូនទី1ហ្នឹងកូនបងកូនប្រុសហ្នឹងឈ្មោះបណ្ណបសុកុមារកូនស្រីហ្នឹងឈ្មោះឧត្តរាហើយនៅតូចញាតិញោមនៅតូចបងកូនបងហ្នឹងដឹងក្តីហើយប៉ុន្តែឧត្តរាកូនស្រីនោះអត់ទាន់ដឹងក្តីទេស្រាប់តែម្ដាយបណ្ណបសុមេដាហ្នឹងបានលួងកូនអត់ឲ្យកូនរំខានទេថាកូនរំខានកូនកុំរំខានម្ដាយណាទុកឲ្យឱកាសឲ្យម្ដាយស្ដាប់ធម៌នឹងហើយក្នុងកម្ពីនឹងលោករៀបរាប់ហើយក្នុងចំណុចដែលអាត្មាចង់លើកឡើងនឹងមាន3ព្រោះមាន3ទី1បណ្ណបសុមេដានឹងបានប្រាប់កូនថាកូនជាទីស្រឡាញ់ប្តីជាទីស្រឡាញ់ទោះជាស្រឡាញ់យ៉ាងណាតែព្រះធម៌ណាតែព្រះធម៌គឺជាទីស្រឡាញ់ក្រៃលែងជាងកូននិងប្តីនឹងទៅទៀតហ្នឹងចំណុចទី1ដែលបណ្ណបសុមេដាហ្នឹងបានប្រាប់ក្នុងកម្ពីហ្នឹងបញ្ជាក់អញ្ចឹងមានន័យថាឲ្យតម្លៃព្រះធម៌ហ្នឹងក្រៃលែងបើឲ្យតម្លៃព្រះធម៌ហ្នឹងក្រៃលែងជាងកូនដែលជាទីស្រឡាញ់ក្រៃលែងជាងប្តីជាទីស្រឡាញ់ឃ្លាទី2ហ្នឹងថាកូនជាទីស្រឡាញ់យ៉ាងក្រៃលែងស្វាមីប្តីហ្នឹងជាទីស្រឡាញ់ដល់ក្រៃលែងប៉ុន្តែកូននិងស្វាមីមិនអាចរំដោះឲ្យម្ដាយរួចផុតចាក់ទុកបានទេឃើញទេបណ្ណបសុមេដាហ្នឹងបានលួងលោមកូនដោយធម៌បែបនេះចំណុចទី3សេចក្តីទុកក្រោបសង្កត់សត្វលោកដោយជូរីព្យាធិនិងមរណៈព្រះសម្មាសម្ពុទ្ធសម្ដែងនៅធរណាដែលកំចាត់បងនៅជូរីនិងមរណៈម្ដាយសូមស្ដាប់នៅធរនោះដើម្បីកំចាត់នៅជាតិជូរីព្យាធិនិងមរណៈមើលញាតិញោមយកផងញាតិញោមយកផងកំណត់យកផងតែដោយសារសេចក្តីជ្រះថ្លាឃើញព្រះធម្មរតនៈជារតនៈដ៏ឧត្តម
មិនអាចកាត់ថ្លៃបានយ៉ាងកេងចរតនាងលោកេវិជតិវិវិធាងពុទ្ធរតនាងធម្មសម្ងណថេតស្មាសោថេភវន្តមេរតនៈឯណាមួយនៅក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះធម្មរតនៈឡើយប្រហែលដូច្នោះសូមសិរីសួស្តីទាំងឡាយកើតមានដល់ខ្ញុំនឹងដល់ទៅពេលម្ដាយលួងលោមកូនអញ្ចឹងទៅកូនបងបណ្ណបសុកុមារនឹងស្ដាប់បានដាប់បានហើយក៏តដល់ម្ដាយវិញថាសូមម្ដាយស្ដាប់ធัวចុះកូនមិនរំខានទេព្រោះការស្ដាប់ធัวរមែងនាំមកនៅសេចក្តីសុខអីល្អមែនទេណាញាតិញោមមើលកូននឹងឆ្លើយតបម្ដាយជាយៈផងឆ្លើយតបម្ដាយហើយប្រាប់ថាខ្ញុំបណ្ណបសុក៏មិនរំខានរីឯប្អូនស្រីបណ្ណបឧត្តរានាងឧត្តរានឹងក៏មិនរំខានអ្នកម្ដាយដែរសូមអ្នកម្ដាយស្ដាប់ធัวចុះនឹងហើយក្នុងខ្លឹមសារនឹងក៏រៀបរាប់ថាយើងដើរទាំងទុកណាយើងដើរទាំងទុកគ្រប់ជាតិគ្រប់អត្តភាពមកហើយដោយសារមិនបានស្ដាប់ធម៌បានធ្វើឲ្យជាតិក្នុងកំណើតចាស់ជរាជាតិមរណៈបន្តគ្រប់ជាតិហ្នឹងហើយក្នុងពេលដែលព្រះសម្មាសម្ពុទ្ធសម្ដែងព្រះធម៌និងបដិជ្ជគុណញាតិញោមពុទ្ធបរិស័ទទាំងឡាយយក្ខិនីបណ្ណបសុមេដាហើយនឹងបណ្ណបសុកុមារដែលជាកូនបងនឹងបានសម្រេចសោតាបត្តមៈសោតាបត្តផលនឹងក្នុងប្រតិកថានឹងបញ្ជាក់ថាវាលែងតែនាងឧត្តរាទេដែលនាងក្មេងជាងគេបើក្មេងវ័យអត់ទាន់ដឹងក្តីអីទេចឹងទេការដែលស្ដាប់ធម៌នឹងក៏មិនអាចនឹងត្រាស់ដឹងមគ្គផលបាននឹងខ្ញុំបកណ្ណាអាត្មានឹងរំលឹកឲ្យញាតិញោមនឹងឃើញតម្លៃព្រះធម៌នឹងគឺថាអស្ចារ្យក្រៃលែងដែលធ្វើឲ្យយើងស្ដាប់ទៅបានចម្រើនដោយបញ្ញាស្មារតីនឹងឲ្យពីព្រោះពេលខ្លះញាតិញោមទាំងដឹងស្ដាប់ធម៌អីធម៌នឹងស្ដាប់ទៅដូចអស់ដៃអស់ជើងលេងចង់រោស៊ីអស់ហើយឬលោកគ្រូចាំសុជាតិស្មូតតែអនិច្ចំទុក្ខំអនត្តាដូចអស់ដៃអស់ជើងតាមពិតអត់ទេណាពុទ្ធព្រះអង្គសំដែងធម៌នឹងឲ្យមនុស្សនឹងមានកម្លាំងដោយសតិស្មារតីដោយសេចក្តីមិនប្រមាទអញ្ចឹងទៅវិញទេញាតិញោមហើយព្រះអង្គប្រាប់ប្រយោជន៍បច្ចុប្បន្នប្រយោជន៍បរលោកប្រយោជន៍បច្ចុប្បន្នមានអីឧត្ថានសម្បត្តិឲ្យប្រឹងប្រែងរកទទួលទានអរខសម្បត្តិរួមបានមកនឹងក៏រក្សានឹងកុំសូវផឹកស្រាកុំសូវប្រព្រឹត្តអបាយមុខអីអីទៅនឹងព្រះអង្គណែនាំទាំងអស់ផងហ្នឹងហើយទី3កល្យាណមិត្តតាឲ្យសាបគប់មិត្តភ័ក្តិល្អល្អទី4សមជីវិតាឲ្យចិញ្ចឹមជីវិតដោយល្អប្រពៃមិនដោយការឆ្មើងឆ្មៃដោយការលើកតម្កើងអីជាមួយអ្នកណាអ្នកណានឹងប្រយោជន៍បច្ចុប្បន្ននឹងព្រះអង្គបង្រៀនអញ្ចឹងប្រយោជន៍បរិលោកនោះព្រះអង្គឲ្យមាន
សទ្ធាសម្បទាឲ្យញាតិញោមដល់ព្រមដោយសទ្ធាសីលសម្បទាឲ្យដល់ព្រមដោយសិលចក្យសម្បទាឲ្យដល់ព្រមដោយការបរិច្ចាគទានហើយនឹងបញ្ញាសម្បទាឲ្យដល់ព្រមដោយបញ្ញាហ្នឹងគឺព្រះអង្គប្រាប់ប្រយោជន៍បច្ចុប្បន្នផងប្រយោជន៍បរលោកផង